សួស្តីបងប្អូនអរគ្នាថ្ងៃនេះដែរមានបលែនពណ៌ទឹកប្រាក់ XLE មួយគ្រឿងបងប្អូនជាប្រភេទឡានស្អាតផ្លាកលេខ2អក្សរបងប្អូនអានេះជាប្រភេទឡានអត់បុកអត់ប៉ះបងប្អូនទឹកថ្នាំវា80%បងប្អូនទឹកថ្នាំស៊ីនណាកង់វាអីនេះបងប្អូនមានតម្រូវការជិះចូលឆ្នាំអីបងប្អូនអាចមកមើលបានបងប្អូនសម្រាប់អ្នកចង់មកមើលទីតាំងនៅខេត្តបាត់ដំបងបងប្អូនមើលទៅមើលខាងក្នុងរបស់គ្នាបងប្អូនស្អាតស្អាតណាស់នេះបងប្អូនក្នុងនេះពូកវាស្អាតវាស្អាតបងប្អូនបងប្អូនទិញយកទៅប្រើប្រាស់ល្អបងប្អូនអត់ស្ដាយលុយទេនេះ XLE 03យ៉ាងនេះលេងស្អាតណាស់បងប្អូនយ៉ាងវាស្អាតបងប្អូនបងប្អូនទិញយកទៅដល់រៀបចំមិនរៀបចំច្រើនទេហើយតម្លៃក៏ល្អដែរតម្លៃទុនទុនបងប្អូនសម្រាប់អ្នកប្រើប្រាស់អាចខមមិនសួរបានទម្លាក់ខមមិនក្នុងហ្នឹងមកអានេះជាប្រភេទឡានស្អាតបងប្អូនឡានជិះបើបងប្អូនមានត្រូវការតម្រូវការទិញយកទៅជិះប្រើប្រាស់ចូលឆ្នាំនេះលេងគុជលេងគុជហើយលេងគុជហើយស្រេចជារួមទឹកថ្នាំស៊ីន80%បងប្អូនមានត្រូវការអាច chat តាម Telegram មកខ្ញុំដាក់ Telegram តាមបងប្អូនមានឡានលក់អីអាច chat មក Telegram ខ្ញុំមកកង់នេះស្អាតជុំបើមានតម្រូវការអាចមកមើលបានគ្នាតាឡានអត់បុកអត់ប៉ះជាប្រភេទឡានស្អាតចាប់អារម្មណ៍ chat សួរបាន Telegram តាម Telegram តម្លៃតុនតុនទិញយកទៅប្រើប្រាស់ធានាថាអេមទីតាំងបងអូននេះបាត់ដំបងយើងណាចក់ឲ្យនៅមកសំណុំស៊ីមវាទាំងអស់បងអូនអេម XLE 2អក្សរជាប្រភេទឡានស្អាតអត់បុកអត់ប៉ះចាប់អារម្មណ៍ chat តាម Telegram។